សួស្តីបងប្អូននេះអូខេថ្ងៃនេះក្រុមយុវជនកែស្នែរីករាយខ្ញុំនាំប្អូនបងប្អូនមកទស្សនាចរនៅក្នុងចលងទឹកធ្លាក់កំពូលពេជ្រហៅថាលងភ្ញៀវបងប្អូននេះចលងទឹកធ្លាក់ថ្ងៃនេះមេឃអត់ភ្លៀងជាងកន្លះខែចឹងអត់សូវមានទឹកទេបងប្អូនទឹកតិចណាស់ទឹកតិចមែនតើអត់សូវមានទឹកធ្លាក់ចឹងទឹកតិចអស្បូភ្លៀងគឺទឹកច្រាំនេះបងប្អូនទីចិត្តទីឆ្ងាយគាត់បានមកចូលរួមមកបាទគាត់ចូលរួមមកដើរលេងកំសាន្តច្រើនហ្នឹងមិនច្រើនប៉ុន្តែអ្នកមកដល់ឡៃតំបន់នេះគឺតិចមែនតើស្ទើរតែមិនមានអ្នកមកបាទបើតាមខ្ញុំដឹងប្រហែលជាខ្ញុំលើកទី1នាំបងប្អូនមកឡើងលើនេះព្រោះអត់មានសម្បុកសារ៉ាមនេះសោះបងប្អូនយើងអាចសម្គាល់បានត្រាមានសម្រាមនេះអត់មានសម្រាមមកដល់ទេបងប្អូននេះតផ្លាក់នេះឡើងមកដល់លើប្រហែលជា500ម៉ែត្របងប្អូនឡើងតាំងពីជើងភ្នំមកដល់ឡៃលើប្រហែលជា500ម៉ែត្រការធ្វើដំណើរក៏ពិបាកដែរបងប្អូនចុះហើយឡើងចុះអើយនេះស្នូតផ្លាក់បងប្អូនណាស្នូតផ្លាក់បងអូជលងផ្លាក់ព្រោះបងប្អូនបងផ្លាក់ខ្លាំងបងប្អូនផ្លាក់ខ្លាំងតាមដងផ្លាក់បងនេះស្នូតអូស្នូតស្នូតផ្លាក់អូថតថតមែននេះចឹងដាក់កាមេរ៉ាមួយចឹងថតដាក់ពេកនេះជាក្រុមបងប្អូនយុវជនគាត់បានមកលេងកម្សាន្តបាទនៅតំបន់នេះមកជាមួយខ្ញុំដែរបាទមិត្តភក្តិហ្វ្រេនរបស់គាត់បាទបងប្អូនអោឈរស្អាតបងថតបោះឲ្យមួយអោ3 2 1ជូនអស់នេះបាទបងប្អូននេះជាកម្មវិធីហើយបងប្អូនណាអត់ទាន់បានមកលេងបានលេងមកលេងកាត់ Page បងក្រុមយុវជនកែងស្នែរីករាយ Page ក្រុមយុវជនកែងស្នែរីករាយហ្នឹងហើយក្រុមយុវជនកែងស្នែរីករាយវ៉ៃអសក្រុមផងក្រុមយុវជនកែងស្នែរីករាយមើលឃើញហ្នឹងបងដាក់ក្នុង Page បាទបងប្អូនបងអូមិញស្មេងគាត់បានជីភាពបាទបាក់អង្ការធ្វើដំណើរនេះបងប្អូនប៉ុន្តែបើសម្រាប់អ្នកចូលចិត្តធម្មជាតិគឺពិតជាសប្បាយបាទបងប្អូនអ្នកចូលចិត្តធម្មជាតិគឺសប្បាយណាស់បាយទៅចលងទឹកទឹកធ្លាក់បងប្អូនហ្នឹងហើយបាទជូនពរបងប្អូនទាំងអស់គ្នាសុខភាពល្អណាងល្អបាទខ្លៃៗខ្ញុំបានថតໄວទេព្រោះបាក់ធូរដំណើរបងប្អូន